lạiព័ត៌មានជាបន្តគឺយុវសិស្សសាលាអន្តរជាតិ Westland 9 រូបបានធ្វើទស្សនកិច្ចសិក្សានិងចូលរួមបោះជំរំរយៈពេល6ថ្ងៃនៅប្រទេសសិង្ហបុរីយុវសិស្សចំនួន9រូបនិងគ្រូដឹកនាំមួយរូបរបស់សាលាអន្តរជាតិ Westland ដែលមានទីតាំងនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលរសៀលថ្ងៃទី23ខែសីហានេះបានចេញដំណើរពីប្រទេសកម្ពុជាទៅកាន់ប្រទេសសិង្ហបុរីដើម្បីធ្វើទស្សនកិច្ចសិក្សានិងចូលរួមបោះជំរំនៅទីនោះរយៈពេល6ថ្ងៃចាប់ពីថ្ងៃទី23ដល់ថ្ងៃទី28ខែសីហាឆ្នាំ2018តាមរយៈកម្មវិធី Singapore Cambodia Youth Camp 2018មុនចេញដំណើរនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញលោកកឹមសិទ្ធិបញ្ញាប្រធានការិយាល័យទំនាក់ទំនងអន្តរជាតិនៃសាលារៀនអន្តរជាតិ Westland និងជាគ្រូដឹកនាំបានឲ្យដឹងថានេះជាកម្មវិធីប្រចាំឆ្នាំរបស់សាលាអន្តរជាតិ Westland ក្រោមកិច្ចសហការពីមជ្ឈមណ្ឌល AILC ប្រទេសសិង្ហបុរីមានគោលបំណងផ្ដល់ឱកាសដល់សិស្សានុសិស្សនិងគ្រូនៃសាលារៀនអន្តរជាតិ Westlandបានសិក្សាស្វែងយល់និងដកបទពិសោធន៍ពីប្រព័ន្ធអប់រំគុណភាពអប់រំនៅសិង្ហបុរីដែលជាប្រទេសរីកចម្រើនមួយលើវិស័យអប់រំនៅតំបន់អាស៊ីអាគ្នេយ៍ដើម្បីជាទុនឲ្យសិស្សទទួលបានបទពិសោធន៍ថ្មីចេះបើកចិត្តទទួលយករាល់កំណែទម្រង់សម្រាប់ឧត្តមភាពវិស័យអប់រំក៏ដូចជាដើម្បីអភិវឌ្ឍសង្គមជាតិយើងជាមួយនេះក៏ជាការបណ្ដុះមនសិការអ្នកដឹកនាំវ័យក្មេងបណ្ដុះផ្នត់គំនិតឲ្យមានភាពម្ចាស់ការលើខ្លួនឯងនិងដើម្បីរឹតចំណងមិត្តភាពសាមគ្គីភាពរវាងសិស្សនៃប្រទេសទាំងពីរកម្ពុជាសិង្ហបុរីផងដែរលោកកឹមសិទ្ធិបញ្ញាបន្តថាទស្សនកិច្ចសិក្សានេះគឺជាវិធីសាស្ត្រដ៏សំខាន់ក្នុងការបង្កើននូវចំណេះដឹងបន្ថែមដល់សិស្សក្រៅពីការសិក្សាទ្រឹស្ដីនៅក្នុងថ្នាក់ដែលក្នុងរយៈពេល6ថ្ងៃនេះសិស្សទាំងអស់នឹងបានទស្សនកិច្ចសិក្សាស្វែងយល់ពីកម្មវិធីនិងចូលរួមក្នុងសកម្មភាពជាច្រើនរួមមានការបណ្ដុះបណ្ដាលនៅជំរំ Camp College Singapore ការលេងល្បែងជាក្រុមនិងអុំទូកកាយ៉ាជាក្រុមចូលរួមសិក្ខាសាលាស្ដីពីភាពស្ដីពីភាពជាអ្នកដឹកនាំវ័យក្មេងនៅវិទ្យាស្ថាន MDIS ទស្សនកិច្ចស្ថានទូតខ្មែរប្រចាំនៅសិង្ហបុរីទស្សនាទីក្រុងសកម្មភាពកំសាន្តតាមតំបន់ទេសចរណ៍សិង្ហបុរីដូចជា Universal Studio Singapore និង Sentaso ជាដើម។